ជួចជុលប្រាសាទអង្គរវត្តដាក់អារម្មណ៍ធ្វើដោយនៅអំឡុងពេលដែលសាងសង់ប្រាសាទនៅក្នុងសម័យបុរាណបងប្អូនជាទីគ្រប់រອບអានក្រុមអ្នកជួចជុលប្រាសាទអង្គរវត្តកំពុងតែធ្វើការជួចជុលប្រកបដោយការយកចិត្តទុកដាក់ជាពិសេសក៏គាត់បានជួចជុលនិងប្រឹងប្រែងធ្វើដោយកាលសម័យបុរាណដើម្បីស្រមារសម័យមើថាតើនៅក្នុងសម័យបុរាណដូនតាខ្មែរធ្វើរបៀបម៉េចតើធ្វើបានប្រាសាទដែលមានទំហំធំ ハイមានថ្មដែលត្រូវបានប្រើប្រាស់រួបសពតោនករណីនេះផងដែរឥឡូវបើយើងទៅតាមការធ្វើនិងការបញ្ជាក្រុមអ្នកជំនាញដែលជួយជួសជុលប្រាសាទអង្គវត្តគឺការធ្វើនឹងប្រើដោយដៃជីកដោយដៃទាញដោយដៃនិងមិនត្រឹមតែប៉ុណ្ណោះករណីនេះផងដែរគឺការតែមានការចាប់អារម្មណ៍និងញាប់ផ្អើលបន្ថែមទៀតក្រោយពេលដែលក្រុមអ្នកជំនាញធ្វើដល់យកចិត្តទុកដាក់ជាមួយនឹងការធ្វើនោះ គឺប្រកបដោយការធ្វើបែបបុរាណថែមទៀតផងដោយចំណុចកម្ពស់ប្រិយមិត្តរបស់យើងរាងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជិតទីគ្រប់រອບអានក្រុមអ្នកដឹកជញ្ជូនថ្មទៅជួចជុលនិងរੂតប្រាសាទបុរាណនៃប្រាសាទអង្គរវត្តប្រើប្រាស់អារម្មណ៍ដែលដូចស្ថិតនៅក្នុងសម័យកាលដែលសាងសង់ប្រាសាទដំបង តាមប័យខាត់ខំជួយជុលសង្គ្រោះប្រាសាទរបស់ដូនតាខ្មែរឲ្យឈររឹងមាំឡើងវិញដោយធម្មតាគួជំរាបផងដែរថាក្រមការងាររបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបូរាណវិជាអញ្ញាធរជាតិអប្សរាខាងលើបានក compong តែមុំយ៉ឹកនៅក្នុងការអូទាញថ្មពួកឡើងទៅលើរូតករូតឡើងនៅបាកាននៃប្រាសាទអង្គរវត្ត ដើម្បីជួយជុលនិងពង្រឹងឡើងវិញនៃកន្លែងថ្មដែលបានវែកញែកចាញ់ពីគ្នានិងបាត់បង់ថ្មឲ្យប្រើប្រាស់ឡើងវិញចាប់តាំងតែពីដំណឧសុខែឧសុភាឆ្នាំ2023មកដោយសារតែទីតាំងនិងបរិវេណប្រាសាទមានទីធ្លាតូចចង្អៀតມັນអំណោយផលនៅក្នុងការប្រើប្រាស់ឧបករណ៍ទំនើបដោយជាឡានស្ទូចប្រើប្រាស់ ការលើកថ្មធំៗបានដូចជាដើម្បីការពារកុំឲ្យប៉ះពាល់ដល់ប្រាសាទនិងអំឡុងពេលដែលដឹកជញ្ជូនថ្មគឺក្រុមកាងារបានរៀបចំគឺសនដងធ្វើជាស្ពានហើយនិងរៀបចំអស់ថ្មចាប់ពីចំណុចកណ្ដាលនៃផែរកោសមុទ្រទឹកដល់និងដោយប្រើប្រាស់រទេះអូនិងផត់អំពីដំណាក់កាលនេះក្រុមកាងារក៏ប្រើប្រាស់ កੌលៈស្ទូចឡើងនៃថ្មចំនួនជាន់ទី2នៃប្រាសាទបន្តទៀតនឹងអូដោយរទេះម្ដងមួយដុំម្ដងមួយដុំទៅការការឋានជួជលដែលត្រូវត្រូវការប្រាប្រាក់កម្លាំងមនុស្សសត្វសាស្ត្រសកម្មភាពបែបនេះធ្វើឲ្យក្រុមការងារមានអារម្មណ៍ថាពួកគេហាក់បីដូចជាបានវល់ត្រឡប់ទៅកាន់សម័យកាលដែលក compong តែសាងសង់ប្រាសាទដែលគេគិតថា ខ្លួនឯងគឺការពីចិត្តមុនអាចជាអ្នកសាងសង់ប្រាសាទផងក៏ថាបានបើទោះបីជាការអូទាញថ្មមានការលំបាកយ៉ាងណាតែក្រុមការងារនៃការជួយជុលគឺមានមោទនភាពដោយសារតែពួកគេបានចូលរួមការងារដ៏មានលំដាប់មួយនេះនឹងក៏ដូចជារិតតែជំរុញទឹកចិត្តពួកគេនឹងឲ្យមានការតស៊ូយកចិត្តជំនះនឹងពូពីណាឧបសគ្គផ្សេងៗ ព្រមទាំងសាមគ្គីភាពជាកម្លាំងតែមួយនៅក្នុងការអូតម៉ូដែលមានទំនឹងធ្ងន់ធ្ងន់ឲ្យបានដល់គោលដៅផងដែរ។លោកម៉ៅឡានដែលជាក្រុមការងារអូតម៉ូម្នាក់លោកបានឲ្យដឹងថានាពេលកន្លងមកគឺមិនដែលមានការរឋានការងារណាមានឧបសគ្គច្រើនត្រូវប្រើកម្លាំងមនុស្សអូតទៀងថ្មធំធំបែបនេះនោះទេ។ ហើយច្រើនដំណាក់កាលដូចនៅប្រាសាទអង្គរវត្តដែរ ਲੋ កបានបន្តទៀតថារុកលោកគឺជាអ្នកដែលមានវ័យចំណាស់ជាងគេនៅក្នុងក្រុមដែលមានតួនាទីអស់ថ្មបើទោះបីជាយ៉ាងណានៅក្នុងនាមគឺជាអ្នកមានប័ត្រពិសោធន៍លើការងារជួយជុលប្រាសាទជាច្រើនឆ្នាំមកហើយនោះលោកតែងតែផ្ដោតយកបាល់ดอกខ្មែងខ្មែងចំនួនក្រោយចេញលោកម៉ៅឡានឲ្យដឹងទៀតថា កោអោទាញថ្មមួយដុំមួយដុំយកទៅជួចជោប្រាសាទបានគឺតម្រូវការបន្តៀបដោយប្រើដៃនិងដែកនិងឈើនិងធ្វើជាស្ពៀនជាមុនសិនដើម្បីការពៀកុំអោយប៉ះពាល់ដល់ដុំថ្មប្រាសាទនិងក៏ដូចជាចំកន្លែងកាងាថែមទៀតនឹងត្រូវតែមានការអត់ធម៌និងធ្វើដូចក្តីស្រឡាញ់ ពីព្រោះថាប្រាសាទអង្គរវត្តជាដួងប្រលឹងជាតិខ្មែរតាំងតែពីបុរាណដើមมันអាចកាត់ថ្លៃបានដូច្នោះព័រមីននេះមានប្រណង់ដើម្បីទទួលបានព័រមីនថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like